ចុះទៅលើក្នុងសេះលោកគ្រូ ចុះទៅលើក្នុងសេះ អុយ លេងធ្ងន់ធ្ងន់ដៃមក បាក់ចង្កេះលោកគ្រូឯង ពិបាករហើមចង្កេះដើម យីអារលាយច្រើនច្រើននេះ គ្រូអីទេ ធ្ងន់ធ្ងន់ដៃមក ទោះច្បង បាក់ចង្កេះលោកគ្រូទៅវាយ៉ាងម៉េចទៅហ៎? បាក់ដៃបាក់ជើងព្យាបាក់បាន ចាំមកព្រីចាប់ទៅឯងធ្វើយ៉ាងម៉េចអាក៏ជ្រូ មានព្រីគ្មានស្អីទេ កុំមកប៉ះនោះ ណា ថយចាញ់លោកគ្រូ អ៊ូខុង អ៊ូខុង ដូចជាលឺ Gangnam Style អ៊ូខុង ណាលោកគ្រូ អាកុំបារម្ភអី គ្រាន់តែចម្លេងព្រីលោកគ្រូ តាលោកគ្រូ មកទៅឡើងជើញលើតាមផ្លូវសេះលោកគ្រូ អ៊ូខុង មុនលោកគ្រូ អ៊ូខុង កំភៃលោកគ្រូ មុនឡើងទៅលោកគ្រូ មុនមុនគ្រូ ណែអ៊ូខុង លោកគ្រូសុំរំបន្តិចមកណាអ៊ូខុង ឲ្យគាត់រំទៅសិច្បង ណាកុំទៅចេះ មកមក ណែអ៊ូខុង ដើរទៅលោកគ្រូ ខុង អ៊ូខុង ដូចជាលឺចិត្តទៅចិត្តទៅហើយ អ៊ូខុង អាអ៊ូខុង រកកន្លែងឲ្យលោកគ្រូទីអ៊ូខុង អើលោកគ្រូ លោកគ្រូឯងទៅស្ដាប់ទៅស្អី អូយ គ្រាន់តែសំឡេងចម្រៀងមួយបន់លោកគ្រូ កុំទៅភ័យទៅ អ៊ូខុង អ៊ូខុង លោកគ្រូច្បាស់ថា Gangnam Style ហើយណាអ៊ូខុង អ៊ូខុងទៅមើលតិចទៅមើល អាខាងនេះតប៉ែណាវ៉ៃ ចាំខ្ញុំទៅមើលលោកគ្រូ ហ៎ ហ៎ហ៎ The fuck ហ៎ អូណែ ហ៎ មិនហើយអ៊ូខុង លោកគ្រូ អាគេរំហាត់ប្រាណលោកគ្រូ តោះគេខាងនោះអ៊ូខុង ណា ទៅខាងនោះលោកគ្រូ ណា ណា តោះ អញ្ចឹងបញ្ញាបញ្ញាឡើងអ៊ូខុង លោកគ្រូដូចជារន់អាចដល់ហើយនេះ សំឡេងលឺខាងនោះ លឿន ខាងនេះ អាចដាក់ខោឥឡូវហើយ សូមរងចាំទស្សនាភាគបន្ត បកប្រែនិងបញ្ចូលសំឡេងដោយទំព័រត្រូខ្មែរ សូមអរគុណ សូមជម្រាបសួរ។